ព័ត៌មានក្នុងครัวដោយសារតែទីពេញផ្ទះបម្រី VIP បន្តការតវ៉ាបាត់ផ្លូវលេខ217ដើម្បីเตรียมទីឲ្យមកចាំបម្រីដោះស្រាយជាបន្តបន្ទាប់បងប្អូនជាទីគ្រប់ប្រាប់អានពលពានជាមួយនឹងពលរដ្ឋនាងគ្នាតវ៉ាការតុកមិនសុខចិនចំពោះមកចាំបម្រី VIP ដែលមានករណីមានទាំងអ្នកដែលទីញមានទាំងអ្នកដែលបងរំលួរនឹងអ្នកផ្សេងផ្សេងទៀតដែលអះអាងថាមកចាំបម្រីដែលគាត់ទីញហើយ ហើយបាយជាមិនមានករណីរោគបូរីមិនធាន់ឃើញឬក៏គំរងមិនដឹងនៅឯណាជាដើមរហូតមកទល់នឹងពេលបច្ចុប្បន្ននេះមានតែអ្នកផ្សេងផ្សេងទៀតរហូតដល់មានការផ្ញើផ្អល់យ៉ាងខ្លាំងការតវ៉ានេះគឺមានការតវ៉ាជាញឹកញាប់ចំពោះគំរងបូរី VIP នៅក្នុងមួយរយៈចុងក្រោយនេះកំពុងតែខ្លាំងតែជារឿងមួយដកប្រក់គួរឲ្យព្រួយបារម្ភហើយនេះក៏ជាការធ្វើកោតកម្មថ្មីមួយរបស់ប្រជាពលរដ្ឋចំពោះការតវ៉ាដូចនៅខ្ញុំអោយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តទៀតបងប្អូនជាទីគោរពរាប់អានប្រពន្ធជាមួយនឹងក្រុមបរីនៅមួយរយៈចុងក្រោយនេះនារីចិត្តនីខ្ញុំពេញប្រជាពលរដ្ឋ ប្រមាណជាដោយទិញផ្ទះបុរី VIP គឺបានលើគ្នាមកធ្វើការតវ៉ាបាត់ផ្លូវដោយលោកនេះគឺបាត់ទាំងខាងទឹសដាវចេញពីរាជធានីភ្នំពេញនិងកុលដាវចូលរាជធានីភ្នំពេញតែម្ដងដើម្បីទៀមទីឲ្យមកចាប់បុរីចេញមុខដោះស្រ័យជាមួយនឹងគាត់ជាបន្តក្រោយពេលដែលទិញផ្ទះទិញដីនឹងបងប្រាក់អស់ហើយប៉ុន្តែជាច្រើនឆ្នាំមកនេះនៅតែអត់ទាន់ទទួលបានបានកម្មសិទ្ធិ ហើយនឹងខ្លះទៀតពំដឹងថាដីនឹងផ្ទះនោះនៅឯណាផងហើយនៅក្នុងពេលដែលមានការតវ៉ានេះពួកគាត់ក៏បានការបដានឹងក៏ដូចជារូបធម៌របស់សម្តេចទាំង twe ដើម្បីស្វែងរកការអន្តរកម្មដើម្បីឲ្យសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចកិត្តិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែននឹងសូមឲ្យអញ្ញាធោពះពន់នៃរាជជំនាញភ្នំពេញពន្យល់ការដោះស្រាយជូនពួកគាត់ហេតុការណ៍ខាងលើនេះបានកើតមានឡើងនៅវេលាម៉ោង9 ព្រឹកថ្ងៃទី19ខែមីនាឆ្នាំ2023ត្រង់ចំណុចមុខច្រកចោបរិយាភូមិ VIP ស្ថិតនៅក្នុងភូមិមើលត្រានឹងសង្កាត់ស្ពានថ្មខណ្ឌនង្កោនៃរាជធានីភ្នំពេញក្រៅពីដែលមានការបတ်ផ្លូវបែបនេះយន្តយន្តគ្រប់ប្រភេទគឺត្រូវបានអញ្ញាធោពងវាងដើម្បីធ្វើចរាចរចូលនឹងចេញពីរាជធានីភ្នំពេញតាមបណ្ដាផ្លូវនានាជាវិងការមានការកកស្ទះចរាចរ នឹងក៏ដូចជាកម្លាំងអាជ្ញាធរនិរិច្ចជាជនភ្នំពេញនឹងខណ្ឌអង្កលគឺបានចោះទៅដល់ការបង្រួបបង្រួមជាមួយនឹងប្រជាពលរដ្ឋប៉ុន្តែរហូតដល់ម៉ោង12ថ្ងៃត្រង់ថ្ងៃដល់ដែរនោះពុំតាន់មានការត្រូវរើគ្នានៅឡើយទេហើយប្រជាពលរដ្ឋក៏ពុំតាន់ចាក់ចែងពីផ្លូវនៅឡើយដែរយ៉ាងណាក៏ដោយប្រជាពលរដ្ឋខាងលើគឺបាននិយាយឲ្យដឹងតាមទៀតថាគឺពួកគាត់នឹងមានការឈឺចាប់ខ្លាំង ដោយសារតែការចង់បោកមកចាក់បូរី VIP បណ្ដានឲ្យខាត់បងប្រាក់និងពេលវេលាគ្រប់ប្រមទាំងចំពាក់បំណុលធនាគារស្ទើរគ្រប់គ្នាពួគាត់បានតែងតែលវែងបូរី VIP នេះគឺឈ្មោះហមរ៉ុនឈ្មោះវណ្ណៈដែលជាម្ចាស់បូរីនេះតាំងតែពីឆ្នាំ2018មកកើតរហូតមកទល់នឹងពេលនេះគឺបងប្រាក់ គ្រប់ចំនួនតាមកិច្ចសន្យារួចហើយតែអ្នកខ្លះគឺទទួលបានផ្ទះហើយគឺនៅអត់តាន់ទទួលបានបានកម្មសិទ្ធិនោះទេរីឯអ្នកដែលនៅអត់តាន់បានបានកម្មសិទ្ធិនោះរីឯអ្នកខ្លះទៀតក៏ពុំដឹងថាបានកម្មសិទ្ធិនឹងគឺនៅឯណាគឺអត់បាក់អត់ទាំងដីអត់ទាំងផ្ទះថែមទៀតប្រជាពលរដ្ឋគ្រប់គ្នាបានបន្តថានៅពេលដែលទទួលនាំមកចាស់បុរីនេះឆ្ល lãi ដោះសាររហូត ខ្ញុំដែរទទួលខុសត្រូវឡាយមិនតែបំណងនឹងទៀមទាឲ្យពួកគាត់បងលុយថែមរហូតទៀតនឹងដោយសារតែបែបនេះទៅពួកគាត់នឹងបាននង់គ្នាຖືការតវ៉ាដោយមុនដំបងຖືតែនៅក្នុងបរិយតែបំណងប៉ុន្តែនយគ្មានដំណោះស្រាយទៅចាញ់បົດផ្លូវ217នៅក្នុងគោលបំណង ទៀមទីឲ្យមកចាប់បរិយមួយនេះចេញមុខមកដោះស្រាយទៅទូខខស្រូវនឹងផ្ដាល់អញ្ញាបានកម្មសិទ្ធិផ្ឡាំងស្រប់ច្បាប់នឹងការកាប់ផ្ទះនឹងក៏ដូចជាបំបាយផ្ក្បាលដៃឲ្យស្រប់ច្បាប់ជូនពួកគាត់ដោយគ្មានលក្ខខណ្ឌនឹងយ៉ាងណាក៏ដោយសូមមិនចាប់ផងណាយថានេះពុំមែនជាលឹកទីមួយទេ ដែលប្រជាពលរដ្ឋទិញផ្ទះនៅបរិយាវីអាយភីនេះហើយបានធ្វើការតវ៉ាបាត់ផ្លូវលេខ217និងទាមទារឲ្យមានការសុំម្ចាស់បរិយាខាងលើគឺចេញដោះស្រាយបែបនេះនៅពេលកន្លងទៅពួកគាត់គឺធ្លាប់បានតវ៉ាជិបច្រានលើកច្រានសាប៉ុន្តែក៏ពំដែងថាឈ្មោះហមរននិងក៏ដូចជាឈ្មោះវណ្ណៈដែលជាម្ចាស់បរិយានេះក៏ប៉ុន្តែស្ថិតនៅឯណានោះឡើយពីព្រោះថារាល់ពេលដែលប្រជាពលរដ្ឋ ដែលជាអទេតិជនរបស់ខ្លួនធ្វើការតវ៉ាម្ដងម្ដងគឺពុំដែរបានឃើញពួកគេបានចេញមកដោះស្រាយឡើយដលែកអញ្ញាធូនិរិទ្ធជិះទិញភ្នំពេញនឹងខាននឹងកោបានសម្របសម្រួលគ្នាក្រៅប្រព័ន្ធតឡការច្រើនលឹកច្រើនសាកប៉ុន្តែពុំបានឲ្យដឹងអំពីវិវាទមួយនេះនៅឡើយហើយសះជាបាននោះទេយ៉ាងណាក៏ដោយកោពីថ្ងៃទី22ខែកុម្ភៈ ឆ្នាំ2023កន្លងទៅនៅសាលារាជធានីភ្នំពេញក៏បានចេញសេចក្តីប្រកាសព័ត៌មានស្តីអំពីលັດតផលនីការប្រជុំដោះស្រាយបញ្ហាវិវាទនេះផងដែរដោយបញ្ជាក់ថាវិវាទនេះមានលក្ខណៈស្មុគស្មាញនិងក៏ដូចជាពាក់ព័ន្ធច្រើនដល់ភាគីនៅក្នុងសេចក្តីប្រកាសព័ត៌មានខាងលើនេះបានបញ្ជាក់អំពីមូលហេតុចំនួន6ចំណុចផងដែរដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបានព័ត៌មានថ្មីៗបន្តតាមទស្សនាសូម Subscribe នឹង Like ខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា